នេះដាំស្ពៃវាស្ពៃចកឹះស្ពៃអីពិបាកបងប្អូនហើយហើយឈ្មោះវាចយច្រយមិន ឈ្មោះចិនមានស្ពៃមានម្ទេសឆ្នាំនេះដាំស្ពៃរត់ដល់ដាំស្ពៃលើកទី1នេះហើយនេះម្រះព្រៅបងប្អូននេះតែមួយឆ្នាំហ្នឹងឯងទិញបានម្រះព្រៅមកទុយប្រាប់ថាម្រះព្រៅមានហើយអាពេជ្រអើយទៅទិញមកកតូវាហ្នឹង3រៀលអូយមើលម្ទេសខ្ញុំមួយនេះលោកអើយឡើងស្លោមួយថ្ងៃមុនឡើងល្អសោះហ្នឹងណាតិចក្តៅតិចក្តៅបងប្អូនកុំថាឡើយរុក្ខជាតិមនុស្សក៏ចង់ឈឺដែរម្រះព្រៅបាន4កូន4កូនទូចទូចហ្នឹងដូចជា2រៀល29ណាបងប្អូនទូចទូចនេះម្រះព្រៅតែមួយឆ្នាំហ្នឹងឯងមានហ៎ហើយនេះសាឡាត់សាឡាត់នេះបានដាំទេគឺថាវាជ្រុះគ្រាប់ឆ្នាំមុនណាបងប្អូនអញ្ចឹងវាដុះមកខ្លួនឯងអត់បានដាំណាពីឆ្នាំហើយសាឡាត់ខ្ញុំអត់ទិញទេបងប្អូនគឺវាដុះខ្លួនឯងវាជ្រុះគ្រាប់អស់ដុះខ្លួនឯងផងប្រោះផងហើយនោះម្ទេសខ្ញុំអេទេអស់លេងស្នាដៃប្តីខ្ញុំខំថែតាំងពីខែតិចយកទៅដាក់ក្នុងផ្ទះកោះដាក់ចូលក្នុងផ្ទះហ៎ដល់ទៅពេលហើយគេបើកថ្ងៃបានតិចដើមខែ spring ណោះប្តីខ្ញុំគាត់យកមកដាំមានណាអេតិផំខ្ញុំអស់លីងបងប្អូនហើយដើមម្ទេសខ្ញុំអាកទឿកទឿផ្លែផ្លែវាហិលនេះសល់4ដើមហ្នឹងខំសំខំថែតាំងពីឆ្នាំទៅមុនអស់លីងហើយនេះសាឡាត់សាឡាត់ហ្នឹងល្អអត់ល្វីងទេហើយខាងនោះជីហើយអាលឹកដើរទៅខាងនោះយកអាលឹកមកដាក់ខាងនេះវិញព្រោះអីឆ្នាំមុនខ្ញុំដាក់នៅចុងខាងនោះកប្រុកវាមកខាំផនខ្ញុំអាលឹកមានពីរធឺនេះទៅវែងអាផ្លែខាងនោះមូលមានផ្លែទៅវែងហើយផ្លែមូលហើយជីអង្កាមដោះវិញខ្លួនឯងនេះអាលឹកគេដើមទូចទូចឯងហើយមកកតោវាហ្នឹង3រៀល29ណាបងប្អូនឆ្នាំនេះផ្លែអីផ្លែកូនដំណាំទូចទូចហ្នឹងឡើងថ្លៃសង្ស័យឡើងតាមសាំងក៏មិនដឹងនេះផ្លែមូលចេះអាមុននោះផ្លែទៅវែងព្រឹកមិញតិចហ្មងណាអញ្ចឹងទៅតំណាំខ្ញុំហ្នឹងចង់នេះអស់ហើយនេះជីថ្ពាល់ត្រីជីថ្ពាល់ត្រីហើយនឹងជីអង្កាមគឺវាថាដោះខ្លួនឯងមកវិញហើយនឹងស្លឹកខ្ទឹមយើងដាក់ដោតដាំអញ្ចឹងទៅវាដោះវិញហើយប៉ុន្តែបើជីបង្ទាកូនអត់ទេអេទេអត់ដោះវិញទេហើយនេះស្លឹកម្ដើមទៀតនេះទូចទូចហើយស្លឹកខ្ទឹមនេះគឺខ្ញុំទិញដើមមកពីផ្សារមកកាត់គោលទុកបដោះឲ្យវាដោះរឹសវិញហើយចាំយកមកដោតខ្ញុំដាំខ្ទឹមតែអញ្ចឹងបងប្អូនហើយវាដោះវិញហើយអត់អីទេអានេះទ្រាប់វែងហើយ strawberry នេះក៏ដោះខ្លួនឯងដែរអូប៉េងប៉ោះខ្ញុំផ្កាយដល់បងប្អូននេះប៉េងប៉ោះមួយដើមហ្នឹង2រៀល29ញ៉ាំខ្ញុំយកអាផ្លែធំធំអត់យកផ្លែទុយទុយអត់យកអាពួក cherry potato យកធំធំហើយនេះផ្លូវអង្កែបញ៉ាំជាមួយទឹកគ្រឿងឆាត្រឡប់ជាមួយសាច់គោឆ្ងាញ់ដោះខ្លួនឯងដែរផ្លូវកង្កែបចឹងថ្ងៃនេះមកថតតំណាំមានតែប៉ុណ្្នឹងឯងបងប្អូនអើយ cherry ដោះខ្លួនឯងដើម cherry ហ្នឹងមានហើយគឺចេញតែផ្កាដល់ទៅពេលខ្ញុំកូនខ្ញុំក៏ទៅផ្សារគាត់ឃើញថា cherry គេដាក់លក់មួយផើងមួយផើងហ៎មានគ្រាប់ផ្លែទូចទូចគេចង់បានទិញមួយផើងទៀតទៅអស់15ដុល្លារនេះផ្កា cherry បងប្អូនហើយតែពេលផ្កាវាជ្រោះទៅវាចេញគ្រាប់ចេះវានឹងបានផ្លែហើយតែនេះ cherry ផ្លែទូចទូចទេដោះខ្លួនឯងកោះឲ្យអ្នកជួលឡើងមកមួយផើងធំឯតាឲ្យផើងឲ្យអីគាត់ដាំអានេះធ្លាប់ដែរហើយ។